ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើសាច់គោផាត់សាច់ផាត់មួយដែលយើងគិតថាល្អទី1គឺជារសជាតិទី2សរសៃរបស់សាច់នោះត្រូវតែស្ដើងហើយនឹងទន់ដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញយ៉ាងលម្អិតពីវិធីធ្វើតាំងពីការហាន់សាច់ការប្រើប្រាស់ភ្លើងហើយនឹងរយៈពេលនៃការលីងឲ្យវាស្ងួតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាផ្កាច័ន្ទចំនួន5គ្រាប់អំបិលចំនួន1ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេហើយនិងស្ករសចំនួន2ស្លាបព្រាបាយបន្ទាប់មកទៀតគឺជាសាច់គោដែលមានទម្ងន់500ក្រាមហើយសាច់នេះគឺជាប្រភេទសាច់ចម្លក់នៅក្នុងសាច់នេះនៅសល់មានខ្លាញ់ហើយនិងសរសៃដូច្នេះបងប្អូនត្រូវតែជៀសវាចេញឲ្យអស់មុននឹងយកវាទៅប្រើនៅពេលដែលយើងជាសរសៃហើយនឹងខ្លាញ់ចេញអស់ពេលនោះគឺយើងត្រូវកាត់សាច់ទៅតាមឆ្នូតបណ្ដោយរបស់សាច់នោះកាត់សាច់រួចរាល់ហើយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនកាលពីនៅក្នុងវីដេអូលើកមុនដែលខ្ញុំធ្វើសាច់ជ្រូកផាត់ហ្នឹងគឺមានបងប្អូនយើងមួយចំនួនសួរថាហេតុអ្វីបានជាខ្ញុំអត់យកទឹកទី1ហ្នឹងមកប្រើប្រាស់មូលហេតុគឺថាខ្ញុំស្ងោរវានេះគឺដើម្បីកម្ចាត់នៅឈាមស្រស់ចេញជាតិខ្លាញ់ហើយនិងក្លិនរបស់វាតែក្នុងករណីដែលបងប្អូនប្រើប្រាស់សាច់ដែលបានបង្កក់ទុកយូរណាស់មកហើយឬមួយគេហៅថា frozen meat ហ្នឹងគឺបងប្អូនមិនចាំបាច់ស្ងោរទឹកទី1ចាក់ចោលបែបនេះទេបន្ទាប់ពីទឹកពុះហើយបងប្អូនអាចដាក់សាច់គោនឹងចូលទៅបានហើយស្ងោរវារយៈពេល10នាទីចាំយើងស្រង់វាចេញពីទឹកនោះហើយក្នុងការស្ងោរទឹកទី1នេះគឺយើងត្រូវប្រើប្រាស់ផ្កាច័ន្ទដែរនៅពេលណាដែលយើងបានរំងាស់សាច់គោរយៈពេល10នាទីរួចហើយគឺយើងអាចស្រង់វាចេញបានចាបន្ទាប់ពីយើងស្ងោរសាច់គោលើកទី1នឹងហើយពេលនេះគឺយើងត្រូវយកសាច់គោនឹងមកខវិញម្ដងនៅពេលដែលយើងយកវាមកខនេះគឺយើងអាចដាក់សាច់ចូលតែម្ដងទោះបីជាទឹកនឹងនៅត្រជាក់ក៏ដោយហើយចំពោះបរិមាណទឹកគឺយើងត្រូវដាក់ឲ្យលើសសាច់គោនឹងប្រហែលជាមួយថ្នាំងដៃបន្ទាប់មកទៀតគឺយើងត្រូវចាក់គ្រឿងទាំងអស់ហ្នឹងចូលតែម្ដងជាដំបូងគឺយើងត្រូវចាក់ផ្កាច័ន្ទដែលនៅសល់ចូលទៅបន្ទាប់មកទៀតគឺជាអំបិលស្ករសជាចុងក្រោយគឺជាប៊ីចេងឬមួយក៏បងប្អូនអាចប្រើជាម្សៅស៊ុបវិញក៏បានដែរកូរគ្រឿងផ្សំទាំងអស់នោះបន្តិចរួចហើយគឺយើងត្រូវរំងាស់សាច់គោនោះរហូតដល់សាច់របស់យើងនឹងផុយបានល្អនៅពេលណាដែលទឹកដែលយើងបានស្ងោរសាច់គោនឹងពុះហើយគឺយើងត្រូវបន្ថយភ្លើងមកនៅភ្លើងមធ្យមកំឡុងពេលដែលយើងកំពុងតែរំងាស់វានឹងគឺយើងអាចបើកមើលបានរួចហើយត្រូវកូរត្រឡប់វាដើម្បីឲ្យវានឹងឆ្អិននិងផុយបានស្មើសាច់ឥឡូវនេះសាច់របស់យើងគឺបានរំងាស់រយៈពេល30នាទីរួចហើយទឹកវិញក៏រីងអស់ប្រហែលជា20%ដែរដូច្នេះគឺបងប្អូនអាចតេស្តមើលបានថាតើសាច់របស់យើងផុយហើយឬនៅប្រសិនណាយើងឆ្កឹះសាច់ទៅគឺវានៅតឹងដៃបែបនេះគឺយើងត្រូវបន្តរំងាស់វារយៈពេល30នាទីបន្ថែមទៀតចំពោះភ្លើងដែលយើងត្រូវប្រើរំងាស់សាច់នេះគឺបងប្អូនមិនអាចប្រើខ្លាំងពេកទេបើមិនអញ្ចឹងវាធ្វើឲ្យទឹករបស់យើងនឹងរីងអស់ហើយសាច់នៅតែមិនផុយចាមកដល់ពេលនេះគឺយើងបានរំងាស់សាច់នឹងរយៈពេល1ម៉ោងរួចមកហើយនៅពេលដែលយើងយកសមទៅឆ្កឹះគឺឃើញថាសាច់នឹងគឺបានផុយល្អប្រសើរហើយដូច្នេះមកដល់កន្លែងនេះគឺបងប្អូនអាចយកសមនឹងទៅបំបែកសាច់ដើម្បីជួយឲ្យវានឹងរហ័សផុយរួចហើយគឺយើងត្រូវបន្តយកវែកឆានឹងមកជ្រុំសាច់បែបនេះមកដល់កន្លែងនេះគឺបងប្អូនអាចស្រង់ផ្កាច័ន្ទចេញបានហើយយើងត្រូវបន្តរំងាស់សាច់នឹងរហូតដល់វាផុយខ្លាំងមែនទែននិងរីងទឹកអស់
ចាឥឡូវនេះគឺយើងមកដល់កន្លែងដែលសំខាន់ហើយគឺយើងត្រូវយកវាមកលីងឲ្យស្ងួតក្នុងការលីងនេះភ្លើងគឺជារឿងដែលសំខាន់បំផុតប្រសិនបើយើងប្រើប្រាស់ភ្លើងអត់បានត្រឹមត្រូវទេវានឹងធ្វើឲ្យសាច់ផាត់របស់យើងនឹងឡើងរឹងខ្ទះដែលយើងត្រូវយកមកលីងនេះគឺมันអាចទាបនៅជាប់នឹងភ្លើងពេកទេហើយភ្លើងគឺយើងត្រូវមូលឲ្យទាបបំផុតសីតុណ្ហភាពរបស់វាគឺនៅចន្លោះពី40ទៅ50អង្សាដាក់ខ្ទះរួចហើយគឺយើងត្រូវចាក់សាច់នោះចូលទៅបន្ទាប់មកទៀតគឺយើងត្រូវប្រើវែកឈើនឹងកូរត្រឡប់វាបណ្ដើនិងជ្រុំវាបណ្ដើដើម្បីបំបែកសាច់មុននឹងបងប្អូនយកវាមកលីងនៅលើខ្ទះបែបនេះបងប្អូនក៏អាចយកវាទៅបុកសិនក៏បានដែរក៏ប៉ុន្តែនៅក្នុងវីដេអូលើកនេះគឺខ្ញុំអត់បានយកវាទៅបុកទេគឺខ្ញុំនឹងបំបែកវាដោយប្រើសមបែបនេះវិញហើយភ្លើងគឺបងប្អូនត្រូវតែប្រយ័ត្នគឺប្រើភ្លើងដែលទាបបំផុតហើយការបំបែកសាច់នៅលើខ្ទះបែបនេះគឺបងប្អូនត្រូវក្រវីវាដោយដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងដរាបណាដែលយើងប្រើប្រាស់ភ្លើងបានត្រឹមត្រូវពេលនោះគឺយើងអាចប្រើដៃរបស់យើងនឹងបេះសាច់ក៏បានដែរគឺវាអត់ក្តៅនឹងធ្វើឲ្យដៃរបស់យើងរលាកទេពេលដែលយើងកំពុងតែយកដៃបេះនៅលើភ្លើងនេះគឺបងប្អូនត្រូវឧស្សាហ៍ក្នុងការកូរត្រឡប់វាដែរបើមិនអញ្ចឹងវាអាចនឹងស្ងួតមិនស្មើសាច់គ្នាល្អរយៈពេលដែលយើងត្រូវយកសាច់គោនេះមកលីងនៅលើខ្ទះបែបនេះប្រើពេលប្រហែលជា1ម៉ោងដែរឥឡូវនេះសាច់របស់យើងគឺស្ងួតបានប្រហែលជា 90% ហើយអញ្ចឹងគឺយើងត្រូវបន្តសម្ងួតវាបន្តិចទៀតដើម្បីអាចរក្សាទុកវាបានយូរចាឥឡូវនេះសាច់ផាត់របស់យើងគឺធ្វើបានរួចរាល់ហើយយើងដឹងថាតើវាស្ងួតល្អហើយឬនៅគឺនៅពេលណាដែលយើងចាប់វាបែបនេះយើងទម្លាក់វាចុះគឺវានឹងមិនមានជាប់ដៃយើងទេសរុបសេចក្តីចុងក្រោយមកវិធីនៃការធ្វើសាច់ផាត់គឺសំខាន់ទៅលើសីតុណ្ហភាពរបស់ភ្លើងអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងដើម្បីឲ្យបងប្អូនយើងផ្សេងទៀតគាត់បានឃើញដែរហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតអរគុណច្រើនជម្រាបលា